Russia thuê vây để trợ thuê nơi Ukraine, tại miền cổ đại công tích Ukraine tế. Protein thập đầy Russia, lúc Vladimir Putin, bàn châu rốn khăn cách rịch chung công phương đồng bón, rịp chóng khăn bởi tế ca sạc thán như ngay tì đập bùn tổ la. Lại nèo ca nốt lúc Putin bàn lực láng tràn bì xung kriêm nơi Ukraine để bàn chiên châu bằng bầy khai. Đại lại khăn ngay để lúc Putin châu rốn được khăn cách rịch chung đồng bón, Ukraine bàn bởi rộp tị viên nhạc ca bìa, để nèo ca nốt protein thập đầy Ukraine, lúc Zelensky bàn sau này ra bì chơi chùm nhạc nơi Russia. Chấm này bị châm lốt bắn tố ca công trô, nâng chùi Ukraine, đòi Amrit bắn sân dạp đòi chùm nuôi sao dạy thâm mây. Ôi Ukraine không tức bạc chùm nuôn, bằng bì rối, mà phây bạm liên đô la. Chúng mình rừng rào bị vọt này dân kìm rô xì Ukraine, dương nguyên bắt ảnh ra công bì cuối cùng thị ra, chả chú biết xưa cùng thị ra? Chú biết xưa, phía rí. Chú cùng thị ra, ta miên và thiên rừng ở bài khát tất là kê ác đọa sẵn trên bì sân trạng thà rồi bỏ lục Putin là không kết bà chùm cầm bù bằng bán đại riệp ពីរីដំបូងគួរបញ្ជាក់ថាក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះប្រធានាធិបតីរុស្ស៊ីបានថ្លែងដល់ទៅពីដងដែលខ្លឹមសារបានផ្ដោតសំខាន់លើសង្គ្រាមអ៊ុយក្រែនដែលលោកហៅជាប្រតិបត្តិការយោធាពិសេសការថ្លែងលើកទីមួយបានធ្វើឡើងនៅក្នុងទេពជំនុំកម្ពុជារបស់ថាមពលរៀបចំក្នុងទីក្រុងមូស្គូកាលពីថ្ងៃពុធហើយការថ្លែងលើកទី2បានធ្វើឡើងនៅក្រៅទឹកដីរុស្ស៊ីនៃកិច្ចប្រជុំកម្ពុជាតំបន់រៀបចំក្នុងប្រទេសកាហ
លោកពូទីនបានលើកឡើងច្រើនពីសង្គ្រាមអ៊ុយក្រែនតែភារីគឺនៅក្នុងសន្និសីទកសែតដែលលោកពូទីនបានបញ្ជាក់ដល់លំអិតនឹងហាក់គួរឲ្យភ្ញាក់ផ្អើលអ្នកកសែតម្នាក់បានសួរលោកពូទីនថាតើគាត់មានការសោកស្ដាយឬអត់ដែលបានបញ្ជូនទ័ពរុស្ស៊ីទៅវាយអ៊ុយក្រែនលោកពូទីនមិនបានប្រើពាក្យសោកស្ដាយឬមិនសោកស្ដាយទេតែបានបញ្ជាក់ថាអ្វីដែលកំពុងកើតមានពេលនេះ มันแม้นที่เรื่องกู้จะตีริเรียไหลหนึ่งท่าบาลูกมันเถอโดยนี้เต้มันและรัสเซียอาจหนึ่งทัดขนุนสถานการณ์โดยเคลียร์นี้ในปีกรอยจะต้องหนุนปฏิบัติการแกนตัวบำรงจำนวนสามสิบเมตรเนี่ยได้บานจับดามตั้งไปเคียงปีสัปดาห์หรือบ้านหลวงปู่ทิ้นผมโยธาจะเรื่องจำบัดพรุ่งบัดเคลียร์จำนวนปีที่เห็นบำรงเต้รัสเซียมันอาจดักตรงเรียตัวในตามสายพรมแดนกว่าไว้ดอลเต้มวยป้อนมวยร้อยกิโลเมตรบานเลย ตามโลปูตินประธานการแกนตัวบำรงหนึ่งบัดเป็นจอบในจงท้ายตัวลามนี้หายอาอังทาขมิ้นเรื่องจำบัดจะเตาแกนตัวบำรงไม่เตี้ยเตี้ยเนี่ยเป้ขังมกบรรดาหมกโลปูตินบานตัวสควอชิลตีมวยปีกใดปรำระบบกรมปฏิหารเดินสหเพียบสวีตจำปัวสังเกตอวยแกรนเอาเทียท่าโลกขมิ้นโกลได้กำติดอวยแกรนเตียเพียรี จ้าปนเทระมันต้องตั้งแต่ประตูดาวรุสีก็มันไม่กำจัดอิกรันตีมันจังจ้าปนเทระนักบ้านตัวใหญ่แบบนั้นปีกาดาวรุสีตัวบ้านสลายกรอบมิสซิลตะลุยอิกรันเนี่ยดำสักดานีตรงจุดนั้นเฮรีลูกปูตินมันบานชลอยจอมจอมเตะดอกบานบรรยากาศ ក្នុងកម្មវត្ថុទាំង28នៅលោកបានកំណត់នៅសល់កម្មវត្ថុ7ទៀតដែលរុស្ស៊ីនៅមិនទាន់បានសម្រេចតើកម្មវត្ថុទាំង28នៅអ្វីខ្លះហើយកម្មវត្ថុទាំង7ដែលនៅមិនទាន់សម្រេចមានអ្វីខ្លះទៅទីរីលោកពូទីនមិនបានលម្អិតទេគួរបញ្ជាក់ថាប្រតិបត្តិការស្រោចក្រមមីស៊ីលរបស់រុស្ស៊ីរយៈពេល2ថ្ងៃលើអ៊ុយក្រែនក្នុងថ្ងៃច័ន្ទនិងថ្ងៃអង្គារដើមសប្តាហ៍នេះបានធ្វើឡើងក្រោយពីមានការបំផ្ទុះលើស្ពានរុស្ស៊ីក្នុង
ដែលបានបង្ហាញថាទីមួយការស្លាប់របស់ទាហានបំរុងនៅលើសមរភូមិសង្គ្រាមដែលរុស្ស៊ីទើបកែនប្រមូលដោយសារតែពួកគេមិនសូវមានបទពិសោធន៍និងបំពាក់ដោយអាវុធសាមញ្ញនឹងទី២ចំនួនគ្រឿងសព្វាវុធក្នុងឃ្លាំងរបស់រុស្ស៊ីបានធ្លាក់ចុះយ៉ាងឆាប់រហ័សពិសេសក្រុមមីស៊ីលដែលរុស្ស៊ីមិនអាចប្រើដោយគ្មានកំណត់នោះទេភារីខ្ញុំថាចិត្ត៨ខែហើយដែលរុស្ស៊ីបានបើកការវាយប្រហារលើអ៊ុយក្រែនកូនទីរ៉ាប៉ុន្តែមកទៅតើសង្គ្រាមនេះនឹ
nì
តើសង្គ្រាមមួយនេះនឹងត្រូវចប់ដោយមានអ្នកឈ្នះនិងអ្នកចាញ់នៅលើសមរភូមិឬមួយក៏ត្រូវចប់តាមរយៈការជួលអង្គុយតុកចរចាចូលកំភ្លេចថាតាំងពីសង្គ្រាមរុស្ស៊ីឈានពានអ៊ុយក្រែនបានចាប់ផ្ដើមការចរចាធ្លាប់បានធ្វើជាហោហែររវាងភាគីចំនួនទាំងពីរតាមការជំរុញនិងការផ្ដួចផ្ដើមរបស់សហគមន៍អន្តរជាតិតែជាបានសង្កេតឃើញថានៅពេលដែលសង្គ្រាមកាន់តែអូសបន្លាយការចរចាក៏កាន់តែគ្រាបឆ្ងាយ មួយវិញទៀតខណៈនេះតបអ៊ុយក្រែនហាក់កំពុងមានព្រៀបជាងតបរុស្ស៊ីនៅលើសមរភូមិសង្គ្រាមតើការមានព្រៀបរបស់អ៊ុយក្រែនលើរុស្ស៊ីនៅលើសមរភូមិសង្គ្រាមពេលនេះអាចបង្ខំឲ្យភាគីទាំងពីរពិសេសរុស្ស៊ីចូលតុកចរចាជាថ្មីដែរឬទេសម្រាប់អ៊ុយក្រែនភារីប្រធានាធិបតីលោកហ្សេលិនស្គីមិនបានបិទទ្វារចរចាជាមួយរុស្ស៊ីទេតែលោកធ្លាប់បានបដិសេធមិនចរចាជាមួយរុស្ស៊ីរបស់លោកពូទីនទេមានន័យថា ដរាបណាលោកពូទីននៅកាន់អំណាចលោកនឹងមិនចរចាជាដាច់ខាតចំណែកលោកពូទីនបានបញ្ជាក់ជាថ្មីក្នុងថ្ងៃសុខម្សិលមិញថាលោកត្រៀមខ្លួនចរចាដើម្បីបិទបញ្ចប់សង្គ្រាមអ៊ុយក្រែននៅក្នុងក្របខ័ណ្ឌអន្តរការីអន្តរជាតិនិងនៅក្នុងករណីណាដែលអ៊ុយក្រែនបានត្រៀមខ្លួនចរចាដូចគ្នាតែលោកពូទីនបានបដិសេធមិនជួបចរចាជាមួយសមាភិកអាមេរិកលោកបៃដិនដោយលោកយល់ថាវាមិនចាំបាច់ គូរំលឹកថាក្នុងថ្ងៃទី6តុលាលោកបៃដិនមិនបានទាត់ចោលពីការជួបនិយាយជាមួយលោកពូទីននៅក្រៅក្របខ័ណ្ឌនៃកិច្ចប្រជុំកំពូលលីម20ទេដែលគ្រោងរៀបចំក្នុងប្រទេសឥណ្ឌូនេស៊ីនៅខែវិច្ឆិកាខាងមុខគេនៅមិនទាន់ដឹងថាតើលោកហ្សេលិនស្គីបានត្រៀមខ្លួនចរចាដោយលោកពូទីនឬអត់ទេ អ្វីដែលគេអនុញ្ញាតបានអ៊ុយក្រែននិងរុស្ស៊ីហាក់បានដឹងច្បាស់ពីការដែលម្នាក់ម្នាក់មិនអាចឈ្នះសង្គ្រាមដូចគ្នា ចំណោតនៅត្រង់ថាបើត្រូវចរចាគ្នាតើត្រូវចរចាយ៉ាងម៉េចនឹងត្រូវចរចាលើប្រធានរឿងអ្វីខ្លះភារីសូមអរគុណគុណធីរ៉ាសម្រាប់បទអន្តរកម្មក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីថ្ងៃសៅរ៍នេះ